តែយកយ៉ាអ៊ូអូនតិចមកឃើញមុខព្រើហ្មងហ្នឹងមានអត់បើមានប្តីចេញវាហាត់ប្រាំទិញផ្ញើអូនផងហ៎ទិញអត់មើលញ៉ាំវិញហងមានអូនកំងស្តេកចងបារាស្រីសមុនយើងមានមានអស់ហ៎តាមសមូទ័រតាមខ្ញុំជិះជិះចេញទៅចូលលាក់ឃើញផ្លែអីចឹងបើជិះងឹងរឹងមកគុំបានញ៉ាំបានអីបានទៅឆាញ់អត់ចុងណាស់ផ្លែអត់មានអ្នកជំនួសទៅបាត់ព្រោះមកបកអស់ហើយណាជុកមិញចាយឡាយដាច់ខ្ញុំដាច់យប់ដែរអំទៅពុនចាបងសុខសบายព្រៃសម្លាញ់មកហើយគេឡើងម្នាក់ទៅចាំស្ដេបហើយអត់ទេអត់ទេអូខេប្តីប្តីបើកម៉ាស៊ីនជួយអូនតិចទៅបានហើយតើបងចាបងញ៉ាំណាចាចាំផ្លែខ្ញុំចាញ់ដឹកបាត់សោតបងប្អូនអ្នកគ្នាហៀប្រាប្រាផលិតផលមួយណាចាយមុខឡើងមកថៃអីបានថ្មីអូនប៊ីវិក្រមឲ្យគាត់ប្រាឈុតកូនភួពកកហមបងសាលប្រាឈុតកូនភួពកកហមគាត់ឡងទៅឡងមកដូចបងណែនហ្នឹងសួស្តីអូនចាបងរៀបសួរបងខ្ញុំសុំ40ម៉ឺនមកបងខ្ញុំអត់ចិត្តក្រអែងខ្ញុំអត់ដាច់ចិត្តក្រអែងបងប៉ុន្តែលុយបងយកទៅបងចាយតែមួយផ្លែទេលុយបងយកទៅបងចាយតែមួយផ្លែទេបងអូខ្ញុំសុំញ៉ាំពងមាន់ចឹងប៉ែតឲ្យខ្ញុំញ៉ាំមកថ្ងៃ5 10គ្រាប់បងប្អូនហើយប៉ុន្តែខ្ញុំញ៉ាំបានថ្ងៃ2គ្រាប់ជួនកាលថ្ងៃ1គ្រាប់ផឹកមិញបានមួយគ្រាប់ឥឡូវ2គ្រាប់នេះសុំ40អត់អស់ទៀតនិយាយប្រាប់ផងមកហាប់ប្រាំអាមួយថ្ងៃឥឡូវតែមិនហាត់ទៀតវាស្អាតអូហាត់បាត់2ថ្ងៃទៀតបងប្អូនអរគ្នាសូមពាក្យជូនពរម្នាក់មកមួយម៉ាត់មកថ្ងៃ5នេះគឺថ្ងៃពិសេសផងពួកខ្ញុំទាំងពីរខ្ញុំទៅពេទ្យហើយមួយឈុតបានចាយមកឈុត30អូនយក2ឈុត50បាត់មុនបាត់ចុងបាត់ឆ្នាំអូនប្រកែណាតនីព្រោះអត់ត្រូវ5ថ្ងៃបងដូរលុយជូនវិញមុនពេលទិញយើងពិនិត្យស្បែកមុខអូនជាមុនសិនមិនថាតំណាងចាយចាយមិនថាអូនទិញពីផេកក្រុមហ៊ុននេះណាចាពិនិត្យស្បែកមុខចេញជាមុនសិនអូនម៉ាក់មាន baby man អត់ទាន់មានទេអូនណាចាយមុខហៀស្អាតខ្លាំងណាស់នៅក្រៅមុខឡើងរលោងដោយកញ្ចក់ផលិតផលថ្មីអូន BB cream ហើយនឹងចា sunscreen បងលាបអីតានេះណាអមមាន make up ទេណាយកតាពីនឹងពងតែហើយឡើងពងភ័យអា tester នឹងខ្លាចអាវ៉ាន់មកអត់ទាន់គឺអស់ព្រើទៀត
ពួកអាចគេផ្ញើមកបដាបដាឈុតនេះបាត់មុនបាត់ផតបាត់មុនមកចុះមកស្នាមការអ្វីដែលសំខាន់បងប្អូនឃើញមុខគាត់មានប្រហោងមុខហ៎បងប្អូនឃើញមុខគាត់អត់យាធ្លាក់ហ៎បងប្អូនប្តីខ្ញុំប្រើច្រុំបេបីយ៉ាងប្តីខ្ញុំប្រើបេបីយ៉ាងអឺលីដាជាលីដាសួស្តីអូនមិនសូមឲ្យសើបាននិយាយគ្នាដោយសារអឺតំណាងយើងរៀងច្រើនដែរចាំប្រាប់អូនថាងើបឈរឡើងវិញជាមួយ NNP គេសេដ្ឋកិច្ចធ្លាក់ចុះគ្រប់កន្លែងគេពិបាករស់លុយគ្រប់គ្នាយើងអត់ត្រូវធ្លាក់ដៃទេអូនណាយើងប្រឹងឲ្យលឹះមុនអូនជូនពរអូនទាំងពីរមានសុខភាពល្អសម្រាប់គ្រប់អំណងចាបងចាមកពីជួបចាយវិញហេងហេងលក់ដាច់ទាំងដុំទាំងរាយអូហូញាក់សាច់ចាស្រីនិចដេប៉ូ NNP ចាអរគុណច្រើនស្រីនិចជូនពរអូនហេងហេងកាន់តែហេងហេងអូនរើសតំណែងចាយចាយរើសដៃគូសហការអូនសម្លាញ់អីវ៉ាន់យើងមានស្តង់ដានិងមានគុណភាពហើយយើងត្រូវធ្វើម៉េចក្រុមហ៊ុនក៏មានទំនួលខុសត្រូវអញ្ចឹងយើងត្រូវលក់ផលិតផលដាក់គោលដៅយកលុយអូនលុយនៅ NNP ច្រើនណាស់បើយើងចេះយកយើងយកបានអូនសម្លាញ់ហេងហេងប្រពន្ធចាប្តីសុខសប្បាយតាមផ្លូវប្តីសម្លាញ់អញ្ចឹងមិនថាលុយនៅ NNP មានច្រើនណាបងប្អូនអរគ្នាឲ្យតែយើងយកគឺយើងយកបានច្រើនចាជូនពរចាយសុខភាពល្អចាណប់ចិត្តអរគុណច្រើនមុខអូនសាលចង់សជាងថ្ងៃតាំងពីពណ៌ទៀតអូនចាបងសជាងសជាងវាសាលពីថ្ងៃតាំងពីពណ៌ហ្នឹងផលិតផលហ្នឹងអត់ទាន់មកទេយើងទុំតែសម្រាប់ថាយកអញ្ចឹងណាអើយបងអើយឡើងម៉ត់ផង់ហ្មងសាច់មុខគាត់គឺម៉ត់ផង់ហើយអត់មានរោគអត់មានខែថាអត់មានប្រហោងមកទេដោយសារគាត់ប្រើជាមួយនឹងស្រោមបេវិយ៉ាងហើយនឹងនេះឥឡូវហ្នឹងចាប់ដើមបងប្អូនជួបគាត់នៅក្រៅឥឡូវខ្ញុំសួរតំណាងចៃចៃមកសើមិញជួបគាត់នៅក្រៅឃើញហើយសាច់មុខគាត់មានប្រហោងមកណាចាំចែឡាយដាច់យកខ្ញុំដាច់ខ្យល់មិនចឹងមិនដាច់ខ្យល់វិញចាំអឺដាក់គោដៅទៅជាលីដា2ឆ្នាំហើយយើងតម្លាក់ដៃយើងលែងលក់យើងលែងខ្វាយខ្វល់អីអញ្ចឹងមិនថាយើងដាក់គោដៅយកទៅព្រោះមិនសឹមអញបងអត់សូវនិយាយតែនិយាយទៅបើបែកអូហូស្ទឹងចង់និយាយថាតំណាង NNP អាចចាប់ដើមសារជាថ្មីជាមួយខ្ញុំបានចាអ្នកណាគេដែលគាត់ធ្លាក់ដៃធ្លាក់ជើងហ្នឹងចង់ចាប់ដើមរស់ស៊ីចង់មានចង់បានមកវិញមកខ្ញុំស្វាគមន៍ពីព្រោះយុទ្ធសាស្ត្រទីផ្សារថ្មីផាន់ក្រុមហ៊ុនគឺក៏ក្រើករកស៊ីដែលមានទំនួលខុសត្រូវជឿជាក់មានតាមប្រព័ន្ធតាមធីមយើងមានភាពកក់ក្ដៅធ្វើជាប្រព័ន្ធជោគជ័យជាប្រព័ន្ធអូនយកមិញធីមចៃលីវាយឡើងដាច់យប់ដែរដាច់យប់ណាមក7ជាង8ទៅផ្ទះសោះហ្នឹងគាត់តែរំលេងផ្លែតហ្នឹងមួយមេហ្នឹងពីច្រឡំណាក់គេឃើញខ្ញុំរំប្តីរំអីថាខ្ញុំស្វឹងអីអត់ទេណាអត់មានបានស្វឹងទេអត់មានបានញ៉ាំទេព្រោះយើងត្រៀមយកឲ្យប៊ីជំរាបសួរមេស្រីចាមេបសួរណាប់ចិត្តមេបសួរចាចាដាក់គោដៅចាអូនឥឡូវអូនចូលធីមណាឥឡូវអូនចូលធីមណាអូនចូលធីមក្រុមហ៊ុនឯចូលធីមម៉ូនីកាឃើញអូននេះមកទីមួយម៉ូនីកាម៉ូនីកាមកវគ្គ2ខប់ខប់អត់មានអ្នកណាគេឲ្យយើងក្រៅពីខ្លួនឯងទេអូនអត់មានអ្នកណាគេឲ្យយើងក្រៅពីខ្លួនឯងទេ
បើយើងមានអារម្មណ៍ថាយើងកំពុងតែពិបាកយើងត្រូវតែខិតខំឈ្មោះងើបឡើងគ្មានអ្នកណាអាចជួយយើងបានក្រៅតែពីខ្លួនឯងអញ្ចឹងមិនស្អីយើងចង់បានលុយយើងដាច់ខាតយើងត្រូវតែខំប្រឹងរកលុយចាលេចូលចបាមួយកំប៉ុងផ្លៃ 60% ចាអរគុណច្រើនអបចិត្តអរគុណលេចូលចបាមួយកំប៉ុងឥឡូវតែ19ទេណាលេចូលចបាឥឡូវមួយកំប៉ុងត្រឹមតែ19ដុល្លារឯងចាផលិតផលយើងមានស្តង់ដារមានគុណភាពហើយអូនអញ្ចឹងនៅឡើយតែយើងខំប្រឹងដើម្បីយកលុយពីកន្លែងនេះហើយចូលរស់ពីកន្លែងនេះអ្នកដែលគាត់អត់ទាន់មានលុយយើងប្រឹងបង់រំលោះយើងបើកបង់រំលោះជូនខ្ញុំប្រាប់ឲ្យថាខ្ញុំនឹងបង់រំលោះជូនបងប្អូនអ្នកគ្នាចាខ្ញុំដាក់ដើមទុនសម្រាប់ដំណាងចាយចាយខ្ញុំច្បាក់ហ្មងឥឡូវនេះគិតគិតទៅបងប្អូនអ្នកគ្នាចាគិតគិតទៅដំណាងចាយចាយរបស់ខ្ញុំអ្នកដែលគាត់មកសម្ញសិទ្ធិអ្នកស្មោះស្ម័គ្រជាមួយក្រុមហ៊ុនក្រុមអ្នកតស៊ូបងប្អូនប៉ិតប៉ិតដែរបងប្អូនអត់បានមើលឡាយមួយយប់ដេកអត់លក់ទេចាយអឺមិនចឹងយើងរកលុយដល់ការលំបាកយើងមានមោទនភាពខ្លាំងណាស់អូនដោយសារលុយបានមកពីការខិតខំប្រឹងប្រែងខ្ញុំផ្ទាល់បងប្អូនអ្នកគ្នាខ្ញុំផ្ទាល់ខ្ញុំប្រឹងណាស់សប្តាហ៍នេះគឺខ្ញុំប្រឹងណាស់ឈិនរត់ថាថ្មគោលជំរាបសួរបងជំរាបសួរខ្ញុំកំពុងនិយាយមួយប្តីខ្ញុំបងឈិនរត់ថាដែលគាត់ទៅដល់ផ្ទះគាត់យកមិញគាត់បានឆាតមកខ្ញុំហើយនៅប្តីខ្ញុំដែរគាត់ថាគាត់ដល់ផ្ទះដល់អីចឹងណាបងចាខ្ញុំស្រឡាញ់ហើយប្តីខ្ញុំក៏ស្រឡាញ់គ្រប់បងដូចគ្នាហើយឃើញបងក៏តស៊ូអញ្ចឹងខាងយើងចាំមើលខាងយើងនៅមានការលើកទឹកចិត្តជូនបងចាតំណាងតំណាងដែលតស៊ូប្រឹងប្រែងខិតខំប្រឹងប្រែងគឺខ្ញុំអត់ឲ្យអត់ប្រយោជន៍នៅក្នុងក្រុមហ៊ុនខ្ញុំឯងខ្ញុំប្រាប់ត្រង់ហ្មងចាសាច់មុខស្អាតឲ្យចាយអូនឈុតកូនភ្លោះឥឡូវកំពុងតូទីផ្សារអូនសម្លាញ់មកឈុត30លៀបអត់ត្រូវអត់ផ្លាច់អត់ស្អាតខ្ញុំដូរលុយជូនវិញលៀបអត់ត្រូវអត់ផ្លាច់អត់ស្អាត4ថ្ងៃទៅ5ថ្ងៃសងលុយវិញអូនអ្នកដែលគាត់មានមុខមុនមុខជាប់មុខស្នាមអូនបកកែណាបកកែណាអូនបកកែណាហើយឥឡូវនេះក្រុមហ៊ុនមានគោលដៅទាំងទីផ្សារពិសេសបងប្អូនអ្នកដែលគាត់ចង់ចូលរស់ស៊ីជាមួយខ្ញុំអត់ដើមទុនឬមួយក៏មានដើមទុនតិចតួចបងប្អូនអាចបង់រំលោះបាន100ដុល្លារចូលរស់ស៊ីបានបងប្អូនឈុតមុខបាន5ឈុត100ដុល្លារឥឡូវយើងហែកកញ្ចប់ចៃអញ្ចឹងហ្មងបងប្អូនទៅរស់ស៊ីលក់អីវ៉ាន់ចម្រោះលក់ផលិតផលចម្រោះលក់គ្រឿងសម្អាងគ្រឿងក្អូបចម្រោះបងប្អូនប្រើដើមទុន5000ដុល្លារអត់ទាន់មានមួយអីច្បាស់លាស់ឬមួយក៏អត់ដឹងថាគោលដៅយើងនៅណាណី10000ដុល្លារទៅដឹងគោលដៅណាប៉ុន្តែបងប្អូនចូលមក NLP ចំណាយដើមទុនត្រឹមតែ100ដុល្លារបងប្អូនទទួលបានភាពកក់ក្ដៅទី1អីគេក្រុមហ៊ុនមានអ្នកប្រឹក្សាយោបល់ជូនបងប្អូនបងប្អូនចាទី2ដាក់គោលដៅច្បាស់លាស់យើងមានធីមយើងមានក្រុមយើងមានអ្នកគេហៅថាគ្រាន់តែដាក់ដើមទុនមកចូលមកកន្លែងនេះគឺកក់ក្ដៅដាក់ដើមទុនចូលមកកន្លែងនេះគឺកក់ក្ដៅសុំឡើងមកលើមួយមកចាដាក់ដើមទុនឡើងមកកន្លែងនេះគ្រាន់តែ100ដុល្លារបងប្អូនកក់ក្ដៅទទួលបានអីវ៉ាន់ទៅទៀតចាណាបងប្អូនអរគ្នារស់ស៊ីជាមួយចាយគឺអញ្ចឹងបងប្អូនណាចាបងប្អូនគ្រាន់តែដាក់ដើមទុនមកភ្លាមគឺយើងមានគេហៅថាមានសង្ឃឹមណាយើងអត់ចេះអីយើងសួរគេបាទយើងអត់ចេះអីសួរគេបាន NNP ច្បាស់ច្បាស់គោលដៅទៅមុខចាអូនអូនធ្លាប់ជោគជ័យជាមួយ NNP អូនដឹងហើយក្រោយពេលជោគជ័យចែវគ្គនេះប្អូនសុំចូលជាមួយ Depo Monica ក្រោកឡើងវិញសាជាថ្មីมันអាចទម្លាក់ដៃទេ NNP អរគុណចែណាស់តែងតែជួយកូនចៅរហូតប្រឹងឡើងអូន
អូនប្រាំងដែរអូនឯងឃើញឥឡូវអូនឯងមើលម៉ូនីកាឥឡូវនិយាយដើមគាត់តិចចោះហើយជាគាត់ទៅបានចូលមើលឯងគាត់រវល់គាត់ណាគាត់ចូលមកបងប្រាប់អូនតិចណាម៉ូនីកាគឺជាមនុស្សម្នាក់បុគ្គលម្នាក់ដែលតំណាងចាយចាយទី1បំផុតផុន NMP ក្រុមហ៊ុនដាណាត្រីលើកទី1ម៉ូនីកាបងជួយនឹងកុំមកមុខពេកទេបងចាម៉ូនីកាណាគាត់ចូលមកមុខ1មុនគេបន្ទាប់មកទៀតអត់មានតំណាងចាយចាយផ្សេងចូលទៀតណាគាត់ឯហ្នឹងហើយគាត់ចូលមកគឺតំណាងចាយចាយចូលច្រើនណាដោយសារគាត់ប៉ុន្តែពីមុនទីផ្សារផុនយើងចង់អៀតគោលការណ៍ក្រុមហ៊ុនចង់អៀតអ្នកដែលគាត់មានលុយកាក់គាត់ទៅទិញកន្លែងនេះកន្លែងអត់ទេនិយាយទៅគោលការណ៍នេះមកចង់និយាយនៅក្នុង live ប៉ុន្តែគាត់បានចាចាក់ចេញពីខាងក្រុមហ៊ុនផុនយើងចាមាននេះបងមកជួយគាត់បានចាក់ចេញពីក្រុមហ៊ុនផុនយើងចារយៈពេល76ឆ្នាំបងប្អូនអត់មើលជប់អឺមក2020 21 22 23 24 24 4ឆ្នាំជាង5ឆ្នាំ2025 5ឆ្នាំ4 5ឆ្នាំហើយបងប្អូនឯងគាត់ចាក់ចេញហើយគាត់ទៅណាក៏ដោយគាត់អត់សូវចេញមុខទេដោយសារគេចិត្តអត់ត្រូវគ្នាចិត្តអត់ដូចគ្នាក៏យើងអត់អាចទៅមុខបានហើយកន្លែងដែលយើងធ្លាប់ល្អធ្លាប់សុខសាន្តគឺកន្លែងណាតិចគឺកន្លែងហ្នឹងឯងអូនអញ្ចឹងអូនឃើញពីការវល់ត្រឡប់ផុនម៉ូនីកាបងប្អូនមើលចាមើលទៅហើយគាត់មកវិញសារនេះអាចនិយាយបានថាគឺសមត្ថភាពយកសមត្ថភាពនិយាយទៅគាត់មកសារមុនក៏យកសមត្ថភាពដែរពីព្រោះលុយគឺមិនមែនងាយស្រួលរកទេលុយមិនមែនងាយស្រួលរកទេបងប្អូនអ្នកនេះចាអ្នកដែលគាត់ធ្លាប់បរាជ័យពីការរកស៊ីអូខេបងប្អូនខ្ញុំស្វាគមន៍ជានិច្ចនៅក្នុងការបងប្អូនមកត្រឡប់មកកន្លែងនេះនៅក្នុងការចាប់ដើមសារជាថ្មីជាមួយខ្ញុំហើយជាមួយនឹងតំណាងចៃចៃខ្ញុំចាចាប់ដើមដោយការស្រឡាញ់ចាប់ដើមដោយមានទំនួលខុសត្រូវណាណាបងប្អូនចាចាប់ដើមគ្រប់យ៉ាងនៅកន្លែងនេះចាហើយខ្ញុំបងប្អូនឃើញប្លុកខ្ញុំដាក់ឯងខ្ញុំទំនួលខុសត្រូវខ្ញុំអត់ចេះតែយកតែលុយគេឲ្យមកខ្ញុំចោលទេដោយសារតែពាក្យទំនួលខុសត្រូវនេះហើយទៅធ្វើឲ្យខ្ញុំអត់បានសម្រាកស្រួលបងប្អូនដល់ឯហ្នឹងឃើញមុខអូនសាលស្អាតសាក់ឈុតកូនភ្លោះទៅតែបានមួយអាទិត្យទេមុខរៀងភ្លឺជាងមុនអូនស្រឡាញ់ណាស់អរគុណច្រើនបងអរគុណឈុតកូនភ្លោះយើងគឺថាអ្នកណាគេប្រើក៏ល្អដែរបងប្អូនដល់ចំណុច0ហើយចាដល់ចំណុច0ខ្ញុំស្វាគមន៍មក NNP ជួយបានចាប់ផ្ដើមជាមួយ NNP ខ្ញុំហ៊ានតនីខ្ញុំដាក់អីក៏ដាក់ដែរព្រោះខ្ញុំមានសមត្ថភាពនៅក្នុងការដឹកនាំបងប្អូនមួយចំនួនដែលគាត់អត់សូវមានដើមទុនឥឡូវក្រុមហ៊ុនខ្ញុំបើកបង់រំលោះទៀតអាក្រុមហ៊ុនខ្ញុំបើកបង់រំលោះទៀតបងប្អូនចាខ្ញុំបរាជ័យគ្រប់រឿងបរាជ័យគ្រប់រឿងអីក៏ដោយសំខាន់ឲ្យតែមានលុយគឺយើងដោះស្រាយបញ្ហាបាន 80% បងប្អូនត្រូវចាំបញ្ហាអីកើតមានឡើងក៏ដោយបើមានលុយដោះស្រាយបាន 80% នៅ 20% ទៀតស្ទេរំអូនត្រូវចាំប៉ុន្តែបើសិនជាអូនអត់លុយហើយអូនដោះឲ្យគាត់ចេញណាអូនប្រកែប៉ុណ្ណាក៏អូនដោះចេញណាអញ្ចឹងលុយគឺសំខាន់សរុបមកវិញលុយគឺសំខាន់អញ្ចឹងបើចាំបានលុយធ្វើម៉េចបើយើងធ្លាក់ដល់ចំណុច1ហើយដែលយើងពិបាកខ្លាំងយើងធ្វើម៉េចបងប្អូនដាក់ដើមទុនរស់ស៊ីជាមួយខ្ញុំបងរំលោះចាប់ពី1000ដុល្លារឡើងខ្ញុំផ្ដល់កាក់បងរំលោះដោយគ្មានការប្រាក់ជូនបងប្អូនអ្នកគ្នាចង់ដឹងពីការបងរំលោះអូនឆាតចូលពេកឬមួយក៏តាក់តងទិញពីតំណាងចៃចៃផងខ្ញុំដែលគាត់ដាក់លេខមកចា
ការប៉ັດណាបងប្អូនអនភិអត់ចេះសំដែងទេបងអនភិអត់ចេះសំដែងទេផលិតផលចឹងដែរប្រើអត់ត្រូវដោលុយឲ្យវិញប៉ັດប៉ັດបងប៉ັດប៉ັດយកខ្ញុំធ្វើការមួយផងណប់ចិត្តការងារពេញហើយប៉ុន្តែបងអូនអាចចូលជាតំណាងចៃចៃបាននិយាយត្រូវបងចាប៉ັດប៉ັດបងអូនសៀថែម10គ្រប់អីអរគុណច្រើនអូនអរគុណចាឥឡូវពិបាករកលុយណាស់អូនអើយជាអាជីវករលក់ក្នុងផ្សារយូរហើយកាលមុនលក់បានច្រើនតែឥឡូវសេដ្ឋកិច្ចធ្លាក់ចុះលក់បានតិចចាបងត្រឹមត្រូវអញ្ចឹងយើងត្រូវតែរកប្រាក់ចំណូលបន្ថែមប្រាក់ចំណូលបន្ថែមយ៉ាងម៉េចបើយើងអត់លះបង់ដល់យើងអត់លុះហ่าបងយើងអត់ហ៊ានភ្លក់ហ่าគឺទៅហើយហើយមុននឹងយើងដាក់ទុនរកស៊ីនៅកន្លែងណាមួយយើងត្រូវមើលទី1ម្ចាស់ brand ម្ចាស់ក្រុមហ៊ុនតើគាត់មានសមត្ថភាពប៉ុណ្ណាម្ចាស់ក្រុមហ៊ុនម្ចាស់ brand តើគាត់មានសមត្ថភាពដឹកនាំប៉ុណ្ណាឬមួយក៏គាត់មិនខ្លះគាត់មានទំនួលខុសត្រូវអីគេខ្លះកន្លងមកស្នាដៃគាត់មិនអីមិនចង់លក់ណាអូនចង់លក់ឆាតចូលភ័យបើសម្លាញ់ឬមួយក៏តាក់តងតំណែងចាយចាយបងណាដែលមានសកម្មភាពខ្លាំង NNP មិនចេះសម្ដែងទេចាស់អូនតាំងពី NNP ក៏កើតមកដំបូងឆ្នាំ2017-18មកអូខេដោយបណ្ដាច់ដែលហៅថាសម្ដែងគឺអត់មានចាញ់មកតកាពិតហើយមានតែបងប្អូនតំណែងចាយចាយមួយចំនួនឥឡូវមកនីការចូលមកសួរគាត់ឥឡូវតែឆាតសួរគាត់ផ្ទាល់ខ្ញុំកាច់អត់តំណែងចាយចាយណាក៏ថាខ្ញុំកាច់ដែរហើយខ្ញុំសួរថាចេះគេចូលបរិហោស៊ីជាមួយខ្ញុំហើយមិនខ្ញុំកាច់ម៉េះខ្ញុំអត់កាច់ទេខ្ញុំនិយាយសម្ដីផងខ្ញុំម៉ាត់បងប្អូនគ្រាន់តែមើលក្នុងការ LINE ក៏បងប្អូនគាត់ថាខ្ញុំកាច់ដែរប៉ុន្តែអត់ទេកាក់សម្លេងផងខ្ញុំគឺអញ្ចឹងខ្ញុំច្បាស់លាស់ខ្ញុំចូលចិត្តនិយាយអីលះពិតអញ្ចឹងទៅចាប៉ុន្តែខ្ញុំសួរថាហោស៊ីជាមួយខ្ញុំហើយហេតុអីបានត្រូវឲ្យគេមកប្រាប់ថាយើងត្រូវធ្វើនេះធ្វើនេះបើសិនជាបងប្អូនអត់ចង់ជោគជ័យមិនបាច់មកហោស៊ីជាមួយខ្ញុំទេប៉ុន្តែបើបងប្អូនចង់ជោគជ័យបងប្អូនហោស៊ីជាមួយខ្ញុំហើយបើថាចង់រស់ស៊ីជាមួយខ្ញុំហើយដាក់កោដៅដាក់ដើមទុនមកកន្លែងនេះហើយគឺខ្ញុំប្រាប់ហើយហើយខ្ញុំប្រាប់នឹងមិនជាទេបើសិនជាបងប្អូនគិតថាអូមានសម្ពាធបងប្អូនឈប់បានបើគិតថាខ្ញុំប្រាប់ទៅបងប្អូនថាអូត្រីណាប្រាប់ខុសអញ្ចឹងមិនបាច់ធ្វើតាមឥឡូវយើងឈប់លក់ទៅធុញណាគាត់ប្រាប់រហូតអញ្ចឹងបងប្អូនអាចឈប់បានខ្ញុំមានមិនហាមគាត់ទេពីព្រោះគ្រប់យ៉ាងដែលខ្ញុំប្រាប់ទៅហ្នឹងគឺថាខ្ញុំចង់ឲ្យបងប្អូនលក់ដាច់ចង់ឲ្យបងប្អូនមានភៀវចង់ឲ្យបងប្អូនចេះក្នុងការរស់ស៊ីពីព្រោះខ្ញុំរាល់ថ្ងៃលុយដែលខ្ញុំបានមកគឺបានមកដោយសារការខិតខំប្រឹងប្រែងមកកសិកម្មណាបងប្អូនខ្ចប់ហ្នឹងខ្ចប់ហ្នឹងចង់លក់ណាអូនឆាតចូលភេកបើសម្លាញ់ចាមានឈុតប្រុសអត់ចែខ្ញុំលៀបអីក៏អត់ត្រូវដែរបងប្រុសក៏ប្រើបានស្រីក៏ប្រើបានឈុតនេះព្រោះអត់ត្រូវសងលុយវិញចែឃើញចែនៅក្រៅស្អាតណាស់ពេលនៅកោះនរីអរគុណច្រើនដល់ចាត់អរគុណខ្លាំងខ្លាំងអូនសម្លាញ់ចាសូមប្រាប់មួយម៉ាត់ថាបើសិនជាបងប្អូនចាខ្ញុំមិនមែនទេស្រីស្អាតមកពីណាទេពីព្រោះខ្ញុំអ្នកអាជីវកម្មទេបងប្អូនប៉ុន្តែខ្ញុំអាចជួយបងប្អូនបានតាមរយៈការជួយការធ្វើអាជីវកម្មអ្នកខ្លះក៏មិនសុំលុយខ្ញុំខ្ញុំនិយាយត្រង់ហ្មងណាក៏មិនសុំលុយខ្ញុំខ្ញុំអត់ដាច់ចិត្តក្រក់ទេហើយខ្ញុំជួយបើខ្ញុំឲ្យចាមេដឹកនាំចង់ឲ្យយើងជោគជ័យទៅប្រាប់រហូតចាអូនប្រាប់ប៉ុន្តែអ្នកខ្លះគឺគាត់ថាបានលុយច្រើនបានអីហើយគឺគាត់លែងខំណាអញ្ចឹងគឺគាត់លែងខំគាត់ខ្វល់ទេប៉ុន្តែយើងក៏មិនទៅគៀបសង្កត់គាត់ឬមួយក៏អីដែរតាមដំណើរអញ្ចឹងឥឡូវយុទ្ធសាស្ត្រទីផ្សារថ្មីនៅក្នុងឆ្នាំ2024នេះចិត្តចូល2025ហើយសល់តែប្រហែលខែទៀតយើងផុត2025ទៀតហើយឥឡូវយើងដាក់គោលដៅទីផ្សារថ្មីមួយទៀតសម្រាប់អ្នកណាខំគឺអ្នកនឹងបានហើយទីផ្សារយើងគឺសេរីទីផ្សារយើងគឺសេរីអ្នកណាគេខំប្រឹងគឺបានហើយអ្វីដែលសំខាន់ហ្នឹងបងប្អូន100ដុល្លារបងប្អូនរកស៊ីជាមួយក្រុមហ៊ុនខ្ញុំបាន100ដុល្លារឥឡូវខាប់សិនសួរខាប់សិនខ្ញុំដាក់អីគេ
caption ខ្ញុំដាក់មិញ caption ខ្ញុំដាក់ថាបងប្អូនណាខ្លះកំពុងបរាជ័យតើអ្នកបងប្អូនបងប្អូនណាខ្លះកំពុងបរាជ័យខ្ញុំរីករាយទទួលអ្នកបរាជ័យនៅពេលនេះត្រីរណានិយាយមកណាមិនដឹងចាពេញចិត្តយុទ្ធសាស្ត្រទីផ្សារថ្មីរបស់ចាយអូយអរគុណច្រើនអូនអរគុណអរគុណចាស៊ីមសុកលីសុកលីអរគុណអូនចាងើបឡើងអូនសុកលីកុំកុំបាយឆ្វេងណាកុំកុំងាកលិចងាកកើតណាកូនណាចាដាក់កូនដែរតែមួយអូនជោគជ័យបើបងជួយបានតាមរយៈជួយបំបុកទីផ្សារនិងជួយធ្វើយ៉ាងម៉េចរិះរកគ្រប់វិធីដល់យ៉ាងម៉េចដើម្បីឲ្យតំណាងចាយចាយលក់បាននិងមានទីផ្សារណាណាចាគ្រប់យ៉ាងគឺដើម្បី business និងកូនចៅផាន់ពួកយើងទាំងអស់គ្នាចង់លក់តាំងពីចេតាំងពីលេចូលចូលបានចេញលើកដំបូងក៏ធ្លាប់ឆាតផេកសួរតាមរយៈតែអត់លុយណូឥឡូវកុំប្រើពាក្យនឹងទៀតណា100ដុល្លារទេអូនបើអូនចង់រកស៊ីពិតប្រកបអូន100ដុល្លារចូលជាតំណាងចាយចាយតាមរយៈឈុតកូនព្រោះបាន5ឈុត100ដុល្លារបាន5ឈុតពីមុន200អូនមិនចូលបានឥឡូវ100ដុល្លារ5ឈុតហើយសួរថាឥឡូវនេះមានបងរំលោះទៀត1000ដុល្លារឡើងបងរំលោះតាមរយៈតំណាងចាយចាយគ្មានការប្រាក់សំបីតែ100រៀលបងរៀនគ្រាន់តែអូនដាក់កោដៅទីផ្សារចូលផ្លុកចាកោដៅទីផ្សារចូលផ្លុកអូនដាក់ដើមទុនចូលផ្លុក100ដុល្លារបាន5ឈុតចាប់ផ្ដើមអូនមានអារម្មណ៍ថាចំអត់បានចូលមកគេហៅថាដបូលផ្ទះមួយដែលមានភាពកក់ក្ដៅអានេះគេហៅថាកម្លាំងចិត្តមួយតែបើសិនជាអូនចូល100ដុល្លារអូនទៅលក់ផលិតផលចម្រុះគ្រប់មុខអូនទិញអត់បានទេហើយក៏អូនអត់ដឹងថាចាប់ពីណាទៅណាដែរពីព្រោះអត់មានអ្នកប្រាប់អត់មានអ្នកបញ្យល់អត់មានអ្នកបរៀនអូនយល់ទេអាកន្លែងហ្នឹងហើយដែលខ្ញុំចង់ប្រាប់បងប្អូនកន្លែងហ្នឹងចាកន្លែងហ្នឹងដែលខ្ញុំចង់ប្រាប់ចង់ប្រាប់ថារោស៊ីបើសិនយើងរោស៊ីចំកន្លែងចំគោលដៅទីផ្សារចំដៃគូសហការដែលខ្លាំងគឺយើងជោគជ័យ 50%ប៉ុន្តែបើសិនជាយើងមានសមត្ថភាពប៉ុន្តែយើងអត់រស់ស៊ីចំគោលដៅយើងដៃគូសហការផងយើងទុនខ្សោយទុនជ្រាយឬមួយក៏អត់ខ្លាំងអូនខ្លាំងប៉ុណ្ណាក៏ដោយអូនខ្លាំងដល់ 80% ក៏ដោយក៏អូនទៅមុខអត់ទាន់រួចបានតាមមកហូបទេចារស់ស៊ីជាមួយ NMP កក់ក្ដៅព្រោះចែមិនដែលទុកតំណាងចៅឡើយចាអូនអរគុណច្រើនសម័យណាដូចសម័យណាបងអត់ដែលទុកតំណាងចៅសុខចិត្តពិបាកខ្លួនឯងចាញ់ដូចខ្លួនឯងប្រាប់ត្រង់ចឹងមកបងបរាជ័យគ្រប់យ៉ាងអូខេបងបរាជ័យគ្រប់យ៉ាងបងចូលរស់ស៊ីជាមួយពួកខ្ញុំដាក់ដើមទុនចូលតាម100ដុល្លារឯងបង100ដុល្លារបើសិនជាបងតរៀនក្បួនជោគជ័យក៏បងគេអស់រាប់រយដែរឥឡូវ100ដុល្លារឲ្យបងបានជាមួយនឹងឈុតកូនភ្លូទៅ5ឈុតទៀតបងសម្លាញ់បើថាបងនិយាយថា100ដុល្លារបងអត់លុយតោះមកទៀតអូជាមួយខ្ញុំអត់បានទេបងចាំបន្តិចបងចាំបន្តិចបើថា100ដុល្លារអត់មានលុយឲ្យបង24ដុល្លារខ្ញុំឲ្យបងរស់ស៊ីជាមួយខ្ញុំពួកខ្ញុំបានចាចូលជាសមាធិចឹកបងបងរៀនអត់រើសអើងបងរៀនអត់ចេះរើសអើងណាតាតណីហើយជប់ជប់អីនេះអើយនេះលេខមង្គលចា24ដុល្លារបងបានចូលជាតំណាងចាយចាយបានបើសិនបងប្រាប់ថាអូខ្ញុំអត់មានលុយខ្ញុំអត់មានលុយដល់100ដុល្លារទៀតប៉ុន្តែអ្នកខ្លះបងប្អូនអរគ្នា24ដុល្លារក៏ដោយតែគាត់មានលុយនៅក្នុងខ្លួនសុខចិត្តសាក់ថ្មជីវិតក៏ដោយប៉ុន្តែក៏គាត់អត់យកលុយនោះមករស់ស៊ីដែរហើយពេលខ្លះគាត់រស់ស៊ីហើយនេះគាត់រស់ស៊ីហើយក៏គាត់អត់ប្រឹងដែរអត់ជោគជ័យទេដូចខ្ញុំបាននិយាយចឹងអ្នកដែលគាត់មានលុយមករស់ស៊ីច្រើនក៏មិនប្រកាសថាជោគជ័យអ្នកដែលមានលុយតិចក៏មិនប្រកាសថាមិនជោគជ័យដែរដោយសារគេការអនុវត្តប្រចាំថ្ងៃផងយើងការតាំងចិត្តផងយើងគោលដៅផងយើងតើយើងបានស្មោះត្រង់ជាមួយគោលដៅហើយឬនៅបើសិនជាយើងដាក់គោលដៅហើយយើងថាខ្ញុំចង់បានឥឡូវខ្ញុំលើកឧទាហរណ៍ចុះឆ្នាំនេះខ្ញុំចង់បានឡានទំនើបមួយគ្រឿងបានមកពីអីបានមកពីផលិតផលផងយើងលក់បានមកពីយើងកំពុងតែគេហៅថា
បញ្ចេញសកម្មភាពប្រចាំថ្ងៃនឹងឯងបើសកម្មភាពយើងខ្សែថាយើងបានឡានហ្នឹងឯងយើងដាក់កូនដៅថាអោះខ្ញុំក្តីសម័យខ្ញុំចង់ខ្លាយទៅជាម្ចាស់ដែលពោបោះដុំម្នាក់ដែលមានប្រជាប្រិយភាពក៏ដូចជាអីអីចឹងអូនការកសាងកេរ្តិ៍ឈ្មោះគឺពិបាកណាស់និងការកសាងលុយកាក់លំហូរលុយគឺពិបាកណាស់អូនអញ្ចឹងយើងចាប់ដើមពីចំណុចតូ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 ចទៅហើយខ្ញុំមកប្រាប់បងប្អូនមួយម៉ាត់ថាចំពោះមនុស្សខ្ញុំផ្ទាល់តែម្ដងតាំងពីដើមមកហ្មងបងប្អូនចាំសើពីប្រវត្តិ NNP ឲ្យច្បាស់បើសិនជាអ្នកដែលគាត់នេះរងថ្ងៃជោគជ័យមានឡានជិះមានឡានទំនើបជិះមានផ្ទះថ្មនៅមានគ្រប់យ៉ាងដោយសារ NNP នេះតិចថាអូយកលុយមកដាក់ NNP រាប់ម៉ឺនរាប់ពាន់រាប់ម៉ឺនរាប់ពាន់អត់ទេបងចេញពីដបង1000ដុល្លារឲ្យបងរំលោះទៀតបងចាខ្ញុំនិយាយត្រង់ចាខ្ញុំនិយាយត្រង់ចាប់ផ្ដើមជាមួយខ្ញុំគឺខ្ញុំតនីចាប់ផ្ដើមជាមួយខ្ញុំគឺខ្ញុំតនីបងប្អូនចារកស៊ីចំកន្លែងបងប្អូនជោគជ័យឲ្យបានភាពកក់ក្ដៅឲ្យបងប្អូនមានអារម្មណ៍ថាបងប្អូនដូចជាមានសំអាងមួយអញ្ចឹងហើយបើសិនខ្ញុំលើកឧទាហរណ៍បងប្អូនយក1000ដុល្លារទៅដាក់អីវ៉ាន់ចម្រោះគ្រប់មុខគ្រប់ brand លក់អ្នកណាគេអ្នកទទួលខុសត្រូវនៅពេលដែលបងប្អូនលក់អត់ដាច់អ្នកណាគេអ្នកទទួលខុសត្រូវនៅពេលដែលបងប្អូនមានបញ្ហាកើតឡើងបងប្អូនស្មុគស្មាញបងប្អូនទៅនិយាយប្រាប់អ្នកណាប៉ុន្តែបើ NNP វិញណាបងដាក់ដើមទុនតាម100ដុល្លារមកបងប្អូនបានអ្នកប្រឹក្សាមួយបាត់ចាចង់ឡាយលក់នៅក្រុមហ៊ុនអូនផ្ទាល់មានឱកាសអត់មើលទៅអត់អីទេបងក្រុមហ៊ុនខ្ញុំស្វាគមន៍ជានិច្ចឲ្យតែដល់បងប្អូនតំណាងចៃចាយឬមួយក៏អ្នកដែលគាត់ចង់ចូលសហការរកស៊ីគឺចង់ឡាយបានខ្ញុំចង់អូខេអូនចង់ឆាតចូលភេកបើសម្លាញ់ឬមួយក៏តំណាងចៃចាយខ្ញុំដែលដាក់លេខទូរស័ព្ទមកអូនស្រឡាញ់មួយណាយកមួយណាតំណាងចៃចាយខ្ញុំមុនពេលដែលអូនចូលសហការអូនមើលសកម្មភាពគាត់អ្នកណាគេដែលគាត់មានសកម្មភាពខ្លាំងអូនចូលផ្លុកចាយើងរកស៊ីជាប្រព័ន្ធណាអូនយើងមានភាពកក់ក្ដៅណាតោះនេះអូនជំរាបសួរចាយចាជំរាបសួរអត់ចិត្តបងជំរាបសួរចាកក់ក្ដៅណប់ចិត្តកក់ក្ដៅចាហើយឥឡូវសំតាខ្ញុំលក់ផលិតផលរបស់ចាយប៉ុន្តែខ្ញុំមិនអាចតាក់ទងអ្នកបានទេខ្ញុំចង់លក់ផលិតផលរបស់អ្នកប៉ុន្តែខ្ញុំមិនអាចតាក់ទងអ្នកបានទេអឺស្រីមូនបងជួយចូលឆាតចូលក្រុមជួយចូលផេកខ្ញុំឥឡូវផេកដែលខ្ញុំកំពុងតឡាយនេះបងណាចាផេកដែលមាន verify ដែលខ្ញុំកំពុងតឡាយនោះបងជួយឆាតឥឡូវបងឆាតហើយគឺសហការីខ្ញុំនឹងជំរាបប្រាប់បងហើយចាតែបងណាចាអ្នកដែលគាត់ចង់លក់ផលិតផលខ្ញុំច្រើនណាស់បងប៉ុន្តែពេលខ្លះខ្ញុំបោះទៅឲ្យតំណាងចាយចាយតំណាងចាយចាយដែលគាត់អសមត្ថភាពទៀតគឺទៅតែហ្មងអញ្ចឹងបានខ្ញុំសូមផ្ដាំបងប្អូនអ្នកដែលគាត់មុននឹងចូលចាចូលរកស៊ីជាមួយខ្ញុំនៅពេលនេះបងប្អូនចូលជាមួយនឹងតំណាងចាយចាយបងប្អូនមើលតំណាងចាយចាយនៅមែនទេតើគាត់មានសមត្ថភាពដែលគាត់មានច្បាស់លាស់ជាមួយនឹងគោលដៅទីផ្សាររបស់ក្រុមហ៊ុនដែរឬទេគាត់មានសកម្មភាពខ្លាំងដែរឬទេបើគាត់មានសកម្មភាពខ្លាំងបងប្អូនចូលមកបងប្អូនក៏ខ្លាំងដូចគ្នាគាត់លក់ដាច់បងប្អូនក៏លក់ដាច់ដូចគ្នាណាបងប្អូនចាគ្រប់ការលក់ដាច់គ្រប់អតិជនគ្រប់ទាំងអស់គឺបានមកពីការខិតខំប្រឹងប្រែងសកម្មភាពតើខ្វះសកម្មភាពមួយបងប្អូនទៅហើយលក់ដាច់ទេចាជំរាបសួរពីថៃចាបងចាជំរាបសួរខ្ញុំចង់លក់ដែរបងសំណប់ចិត្តឆាតចូលភេកឥឡូវឆាតចូលភេកឥឡូវសំណប់ចិត្តណាចាឆាតចូលភេកបងប្អូនណាចង់ចូលលក់ចង់ចូលរស់ស៊ីជាមួយខ្ញុំឆាតចូលភេកបងប្អូនដាក់ដើមទុនមកតែ100ដុល្លារបងប្អូនមានភាពកក់ក្ដៅបងប្អូនចំណាយដើមទុន1000ដុល្លារបងប្អូនទៅលក់អីវ៉ាន់ចម្រោះគ្រប់មុខចាទៅលក់អីវ៉ាន់ចម្រោះគ្រប់មុខសួរថាបងប្អូនដាក់ទៅណាកោដៅបងប្អូនចាស់ពីកន្លែងណាទៅមុនបងប្អូនត្រូវទៅជួលគ្រូបង្រៀនទៀតមែនបងប្អូនចំណាយដើមទុនត្រឹមតែ100ដុល្លារ100ដុល្លារចូលមកក្រុមហ៊ុនខ្ញុំប៉ាប់បងប្អូនមានស្មើនឹងបងប្អូនទទួលបានប្រឹក្សាយោបល់មួយយ៉ាងច្បាស់យ៉ាងច្បាស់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 ចាចាយ៉ាងច្បាស់ឲ្យបងប្អូនព្រៀបបានតែបងប្អូនទទួលបានផ្ទះដែលមានភាពកក់ក្ដៅមួយអញ្ចឹងបងប្អូនឆ្ងល់អីសួរឆ្ងល់អីសួរអត់ចេះត្រង់ណាគេសួរអត់ចេះត្រង់ណាគេសួរបងប្អូនមើលមេធីមួយណាដែលខ្លាំងចូលផ្លុកចា
ចូលផ្លុកអូនសម្លាញ់ឥឡូវនេះកំពុងតែបើកឱកាសទីផ្សារថ្មី2024ចាប់ពីម្សិលមិញម្ដងថ្ងៃនេះម្សិលមិញរវល់ខ្លាំងពេកចាអឺខ្ញុំចង់ជួបអ្នកតែខ្ញុំខ្មាស់ពេកបើបងបាទបងចង់ជោគជ័យបើបងចង់មានចង់បានបងអត់ត្រូវប្រើពាក្យថាខ្មាស់ទេខ្ញុំមិនមែនជាអ្នកណាខ្ញុំមិនមែនជាមនុស្សម្នាក់ដែលចេះនិយាយដើមគេខ្ញុំមិនមែនជាមនុស្សម្នាក់ដែលចេះបូលីគេខ្ញុំមានខ្ញុំជាមនុស្សម្នាក់ដែលជួយមនុស្សប្រជាជនខ្ញុំបងប្អូនឃើញ caption